ជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះគឺថាមកផ្លែទីគឺមកផ្លែនឹងគឺថាមិនមែនជាស្ត្រីមេផ្ទះអីទេលោកអើយគឺជាកម្មករទៀតហើយថ្ងៃនេះគឺថាស្វានកលឹកទ្វារផងស្វានអីផងចាឥឡូវនេះគឺយើងចាប់ដើមស្វានយកស្វានស្វានស្រាប់តែលបោតទៅកសើចដោយសារតាធ្លាប់ស្នៀននឹងយើងអត់តាន់ថ្នាក់ទេបងប្អូនដោយសារខ្ញុំទៅតារៀននឹងដំបូងដែរទេឥឡូវនេះគឺថាយើងចាប់ដើមបន្តការងារយើងបន្តទៀតហើយគឺថាស្វានដើម្បីដាក់កលឹកទ្វារឲ្យវាចូលអញ្ចឹងណាដំបូងគឺថាមិនតន់នឹងល្អទេបងប្អូនដោយសារខ្ញុំអត់ជំនាញខ្ញុំមកដែរធ្វើខាងផ្នែកនឹងអញ្ចឹងណាតែថ្ងៃនេះអាយ៉ានេះឥឡូវនេះគឺថាយើងសាក់ដាក់កន្លែងត្រូវដែរតានេះអូខេតែតម្រាំទៅត្រូវបានប៉ុណ្ណឹងបងប្អូនណាដល់កហើយអាកន្លែងនេះគឺថារៀងតឹងខ្លាំងយើងត្រូវការកម្លាំងខ្លាំងចា៎ហើយឥឡូវនេះគឺថាកាត់កាត់ទេបងប្អូនរួចហើយក៏មកបំពងដំឡូងចាបំពងដំឡូងហើយនឹងបំពងhot dog ចាដំឡូងយើងនឹងគឺថាឆ្អិនហើយឥឡូវនេះក៏ចាប់ផ្ដើមដុតផាយចាផាយនឹងគឺមានតែមួយនឹងឯងដូច្នេះហើយគឺយើងដុតតែមួយនឹងឯងហើយញ៉ាំចែកគ្នាញ៉ាំទៅហើយយើងដាក់ HP soft តែខ្ញុំអត់ចូលចិត្តញ៉ាំទឹកនឹងឯងបងប្អូនចូលចិត្តញ៉ាំតាវាតាទេហ្មងណាហើយក៏ដាក់ដុតភីសាមួយទៀតញ៉ាំអត់ក្រាន់អត់ចេះគ្រប់អត់ចេះក្រាន់តែម្ដងហើយលោកហើយលោកអត់យល់ទេនេះដុតភីសាមួយផ្លែតមិនមែនមួយផ្លែតទេប្រហែលជា15នាទីចាឆ្អិនហើយឥឡូវនេះអត់មានអីកាត់ទេមានតែប៉ាំងតោកាត់យកកាត់យកកាត់យកចាជា4ចំណែកហ្នឹងគឺថាម្នាក់2ចំណិតម្នាក់2ចំណិតតែនៅតែញ៉ាំអនក្រាន់ឥឡូវនេះក៏ថាមក Pub Street រកមើលសាច់មាន់ពីពីផ្លូវទៀតក៏ជួបក្មេងតូចគាត់ដើរកវល់ខ្ញុំចុះឡើងចុះឡើងបងប្អូនគាត់លួយើងគាត់ទទួលសំណាញ់ហ្នឹងឲ្យគាត់លួយើងចុះឡើងចុះឡើងនេះឥឡូវគេដោះមុខឲ្យយើងឃើញហើយចាអរគុណច្រើនបងប្អូនសម្រាប់ទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់ជម្រាបលាបាយបាយ